Bạnសួស្តីបងប្អូនអរគ្នាអញ្ចឹងនេះជារបៀបប្រើ Dubbing Pro បកប្រែសំឡេងរបស់យើងបកប្រែវីដេអូរបស់យើងអញ្ចឹងខ្ញុំនឹងតម្លាក់ file Dubbing Pro setup exe នេះឲ្យបងប្អូនអរគ្នាអញ្ចឹងបងប្អូនអរគ្នាគ្រាន់តែចុច double click លើវាមកអត់បាត់ទេបងប្អូនអាហ្នឹងរបៀបតម្លើងយើង double click លើវាមកហើយបងប្អូនគ្រាន់តែចុច next install មកបានហើយចាំតិចណាអូនេះអញ្ចឹងបងប្អូនគ្រាន់តែចុច next ប៉ុណ្ណឹងមកហើយ install មកវាបានហើយដោយសារខ្ញុំអត់ធ្វើអញ្ចឹងទេនាំទៅយូរដោយសារខ្ញុំជា admin ខ្ញុំអាចប្រើ exe បានដោយសារខ្ញុំ build exe មួយទៀតអញ្ចឹងខ្ញុំបើក exe យកហ្មងexe នេះដូចជាអត់ full ទេfull តាអញ្ចឹងបងប្អូនដំឡើងវាហើយចុច double click លើវាមកអូខេអញ្ចឹងបន្ទាប់មកវាចេញតម្រង់បែបនេះអញ្ចឹងកន្លែងនេះគឺជាការណែនាំឲ្យបងប្អូនទាំងអស់គ្នាដាក់វីដេអូ3នាទីចុះក្រោមដើម្បីបានលទ្ធផលទៅវាល្អតែយើងដាក់វែងពេកវាការ transcript ក៏ដូចជាការបកប្រែវាមិនសូវល្អហ្មងទេប៉ុន្តែវានៅតែបានទេគ្រាន់ថាវាមិនដល់ដូច3នាទីចុះអញ្ចឹងណាយើងចុចយល់ Pro មកហេអញ្ចឹងបើសិនជាបងប្អូនចុចអូខេទៅវាលោតទាំង pop up មួយបង្ហាញពី channel YouTube របស់ខ្ញុំអញ្ចឹងបងប្អូនអរគ្នាចុចចូលទៅ subscribe channel YouTube ខ្ញុំអ្នកមួយផងអរគុណច្រើនបាទអញ្ចឹងកុំឲ្យយូរកាលពីមុនប្រហែលវីដេអូមុនខ្ញុំប្រាប់បងប្អូនអរគ្នាពីរបៀបធ្វើឲ្យហើយអញ្ចឹងខ្ញុំគ្រាន់អាប់ដេតបន្ថែមកន្លែងមុខងារបាច់នេះកន្លែងមុខងារបាច់នេះខ្ញុំបានអាប់ដេតបន្ថែមដោយយើងដាក់វីដេអូចូលដោយមិនចាំ transcript ទេឧទាហរណ៍ថាយើង transcript ជាមួយនឹង Gemini ឬក៏យើងមានវីដេអូស្រាប់មាន SOT ស្រាប់អញ្ចឹងបងប្អូនដាក់បញ្ចូលមកឧទាហរណ៍ថានេះខ្ញុំ select កន្លែងmulti video នេះក៏បានកន្លែង select video folder នេះក៏បានដែរអញ្ចឹងខ្ញុំ select multi video នេះហើយខ្ញុំជ្រើសរើសយកវីដេអូរបស់ខ្ញុំនេះអញ្ចឹងបងប្អូនចុចខ្ញុំដាក់3ហ្នឹងអញ្ចឹងវា load មកដល់កន្លែងនេះហើយអញ្ចឹងបងប្អូនទាំងគ្នាមិនបាច់ transcript ហើយ split Gemini រូបកត្រីដូចមុនទេវាស្រួលជាងមុនដោយសារខ្ញុំបានអាប់ដេតថ្មីអញ្ចឹងខ្ញុំយក SOT ដែលខ្ញុំបានធ្វើការ transcript ហើយណាអញ្ចឹងខ្ញុំ select all មកអញ្ចឹងរបៀបធ្វើពីមុនអីឲ្យ Gemini transcript អីគឺខ្ញុំមានឲ្យបងប្អូនអស់ហើយអញ្ចឹងបងប្អូនមើលទៅហើយឥឡូវខ្ញុំធ្វើកាត់អញ្ចឹងបងប្អូនមិននេះយើងគ្រាន់តែ pass នេះ Gemini SOT នេះ pass Gemini result អញ្ចឹងពីមុនតើយើងធ្វើដាក់នេះធ្វើជា text file ញ៉េហើយយើងចុច Hit Gemini បន្ទាប់មកបានយើងរើសប៉ុន្តែឥឡូវបងប្អូនគ្រាន់ copy អញ្ចឹង pass ចូលហ្មងឃើញទេនេះអញ្ចឹងវាបាន3 SOT file ជាមួយនឹងវីដេអូរបស់យើងអញ្ចឹងបងប្អូនគ្រាន់តែចុច transcript មកអធិស្ឋានចុច start batch SOT to voice មកអញ្ចឹងវានឹង play វីដេអូរបស់យើងហើយនេះមិនមែនវីដេអូសម្ដែងរឿងចិនទេគឺវីដេអូភាសាទេភាសាអីក៏ដោយបងប្អូនអាចដាក់បានដូចគ្នាព្រោះ tool ហ្នឹងវា tool dubbing វាមិនតភាសាចិនសម្ដែងរឿងបាននេះទេភាសាអីក៏វាស្គាល់ដែរក៏វាធ្វើបានដែរអញ្ចឹងវាកំពុងដំណើរការបងប្អូននេះវាដូចតាលើកមុនដែរទេគ្រាន់តែវាខុសគ្នាតែប៉ុណ្្នឹងទេតែពេលវាហើយវាចេញដាន់អញ្ចឹងណានេះវាចេញដាន់អញ្ចឹងហើយអញ្ចឹងយើងទៅមើលលទ្ធផលគ្រាន់តែចុច open folder នេះមកអញ្ចឹងវាមកដល់កន្លែងហ្នឹងនេះបានវីដេអូមួយហើយឥឡូវចុច play ទាំងអស់គ្នាខ្ញុំនឹងបង្ហាញអ្នកពីរបៀបបង្កើតវីដេអូឯគ្មានដែនកំណត់ដោយប្រើ Google View Bay Ultra ដោយឥតគិតថ្លៃឥឡូវនេះថ្ងៃនេះតែម្ដងប៉ុន្តែមុននឹងចូលដល់ចំណុចនោះចាំវីដេអូមុនទេពេលខ្ញុំថាអូខេអញ្ចឹងវានឹងធ្វើការឲ្យយើងម្ដងមួយតទៅអស់ដូចតែមុនអញ្ចឹងណាបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំអត់បង្ហាញវែងទៀតទេនាំទៅយូរមុខងារហ្នឹងមានតែប៉ុណ្្នឹងឯងបងប្អូនពេលយើងហើយទៅវាដាក់ដំណើរការអស់យើងបានវីដេអូហើយបើយើងចុច open folder មកឬក៏យើងទៅមើល file យើងទៅមើល folder ដែលយើងបានដាក់វីដេអូដើមអញ្ចឹងបងប្អូនកុំឲ្យឆ្ងល់ថាអត់មានកន្លែង browse output វីដេអូអញ្ចឹងបងប្អូនមិនបាច់
nó lại nè nhưng mà mơ folder để dương bạn đã video trôi từ 4 á chẳng việc tới lại năng với này nè vì chất và ca chia bạch output môi ở dưới hay mp4 nè mấy nhà này này TP về phong làm cả và chẳng video update tí mỗi mẹ phần năng đấy chăm chụp nghe video một tiệt